Lần đi trong nhà nó phải chọc xiêm riệp tiện lên bà ấy. Bà chăm tại đó bà đã cả bạn đây. Cho thêm ăn mỏ chui đi. Trên đấy ăn phải mày. Ở đặt hai dân miền trên đấy sắp ăn sắp chứ bông ơi nói sưu mình tên. Bà lại bà lọc ấy tay nập xa khá bách cả tiệc lại. เพลียงบ้านน่ะแม่มาอย่าไปทาปลายบ่เยอะก็หลังสระเปรอะแต่สภาพในคราบเตะหลังคิวสงัดนอกไปจอกตักปะฮอกนี่ฮะช่างงั้นควบซ้ำนี่ตักบอมโอนตังปลายตังตักปะฮอกตังเทรนแดงบ้านปลายสระทำไมจังตีได้จนมาดอสระตลอดพลกบ้านหน้าเวนเนอร์วิตามินไอตังอ้อน้องบอมโอนจะจัดตลอดยามไอด่านั่งเตะใบยมวิ่งปลายตังอ้อโจจัดตาสดายกวนซ้ำตะกวนไปกระดาบไอนั่งเลยมวยไอchoบอมโอนไปย้อจะจัดไอได้ขมันปรับมันเนี่ยมวยหมอตักปะฮอกบ่เยอะวันนี้ก่อนแต่โยกตำซอตังสบอนั่นมันลิงวิวมันเตะเกลียบไม่มีตามากรอบด่าตามากรอบนั่งเตะวิอ้อยด่ามาเตะพลาวเกลียมจะดูให้มันเตะสระใบบนพลายมันลิงวิวช่วยซะนะสมยังอยู่แบบบกยังด่ามาเตะพลาวแจ๊สตักปะฮอกบ่เยอะเธอเตะวิอ้อยปอยอ้อยคลันช่วยเตียดบกเวียมัดจังห้ายังก่อโยตักปะฮอกค้นมาด่าเลียมองบอลจองยำจานยำติดด่าบ้านตามกาโจจัดให้มันบาดจำฮอตไทม์เครือหรือไปกองหัวตักปะฮอกติเตะตักปะฮอกได้ยำเลียเครื่องให้นรงหัวอ้อยฮาวยัยวิชอนละอ้อหมองอะเครื่องซ้ำแต่ยังด่าเมียนต่อก็ถนัดขมายให้นบหกไทยไซอย่าเตอเอาเมียนอิจฉาน้องปะอ่อนด่าแต่ปนน้องก็ช่างโยธนาลีมาช่วยคลางอันนั้นหลังคับให้ปัวหลังละอ้อมองตักปะฮอกคนนี้บองปะอ่อนไอโยตะลีเฟอร์ตักปะฮอกน้องไปจอกบ้านหนึ่งบุยก็ยังจองโยตะบอกละห้องยอมเพลียยอมสได้บ้านต่างอ้อเครื่องดอกบกบะเยอะนี่บองปะอ่อนเต็งตกสำหรับเปโจชนะมัดคอมน้องเตหรือบุยก็เปแซนเชงเมงขมกนี่ฮะปัวเครื่องนี่คือไอโยตะชามหอบบ้านจอนมกคลังแต่ตัวเลยมีโปรโมชั่นดอกมกนี่แต่ไหลเติมตา$30เตยังแถมถึงฟรีสวัสดิ์จุดบองปะอ่อนเตียแต่ไหลปิ้ง$38ยังไปจอ$8ชุดบองปะอ่อนแต่ไหลนั่งจอให้นะบองปะอ่อนไอจะมาใส่จุดบองปะอ่อนจอแซะมามกหรือปีมกสั้นกับบ้านได้บองปะอ่อนไอชาโจเพกบ้านมาเมื่อปลายบ่เยอะวิ่งปลายนะกรอจันเนี่ยดักสโลมอนปลายนะชับจันดักคราวดูให้เลิกเมาตนาคณีหมอเอาแต่แท้ดอกไฮเพลียงจะยมจุดจัดบองปะอ่อนโอ้ยเดี๋ยวบีบแท้ปลายยังกดสระอีกสระจะมีรำทงการผมมาหกหมงอ่ะให้สบายยามเตี้ยปลายเมียนหลังจานหมกเต็งนมไปจกมาแต่มากะโลไปซื้อจุดบองปะอ่อนเฟ้อมาเต็งมากะโลเต็งปีใบกะโลมาบันยำกรอนแถมบกเครื่องจังห้าวเลี้ยจมูกตกปะหกเมียนเทรนได้อังทำไมจะเตี้ยอ่ะโอ้ยำช่างคลังnè nhâm mà này ai mà chán thống nhâm sớ dân cho nhâm là biểu thay nhẹ nhảy dân top viên mà đo mình tích che các bạn đâu bởi dân nhom vía còn làช่างได้ตามdân cho chặt tê bóng ôn tập học bao giờ á khắp là ôi họ chui khăn chỉ lựa cho mùi tập lại tập tê cóช่างได้ròmแต่dân nhâm cho mùi train đại ăn tiềnก็เติมมาหกขมายเหมือนเติมแต่ช่างเตะจนหน่วยดอสกปรกเตี้ยปลุกน้องนั่งเมียนปลายเมียนซัดเมียนไอต่างแต่ถ้ายังเราโยปลายได้ละมันเมียนสารทิพย์กีมีบัญนำบัญชีไอชนะนะโยมาหกเติมบ้านต่างสกปรกบ้านต่างช่างบะจองยำย้อมก็มาอย่างได้ยังดัดลงไปจกดัดปลายสับมุกมาจุดจัดยำไอดัดนั่งเติมใบใส่เตยใบจะเอาใจพ่ออย่าเป็นยำสลัดใครยังก็สาวตกหกไปเลยนั่งมาละเปรียแมวจะบอลโยยำแต่ช่างจะนำเอาเตะหอยดัดซ้อมอยู่ไปท่าเติมขึ้นเลยแม่cho chuyện mà là mỏ ai chui đẹp ghi sủi xua mỏng trong nhâm nó mà cho tao hậu lên bả đây này đấy ăn phải màyสำหรับปอเมียมันท้ายบางปอนอาชาโจเพกบ้านนาให้ยังมีตังจูนแบบให้ปรามขาดกรงมันท้าบางปอนโยปีใบหรือมวยก่อโยจะชดเตยังมีตังไอต่างก็จะบางปอนจุกนี่วิดีโอใครไปชาเครื่องสมองบริกใช้เวอร์สันแซนมาบอกนี้ทลบพบตามโรงการบางปอนจีบเซฟไปให้จนูนกระดาษเครื่องพลายชนะนั่นมีเครื่องสมองมีสัตว์ป่าเหือมีสัตว์กระป๋องให้น้ำปนกระป๋องบริกใช้กระรถคินใช้หนึ่งสลักต่ำจังไอมาหอบบ้ายังไงนี่มีสัมพันธ์เพียบสะอาดมักยอมมาด้อยยังเติมใบสบายวีไอสะอาดซ่อนปวดแท้แต่การนายจะดัดตึงสบายเวียนเป็นเดชาเต้นละอตรงปัวให้มักนั่งเคยปัวกับหมากสะอาดเตะส่งใบแต่การหันมักหันปลายยังหันเมาทุ่มมาจะเมื่อเติร์ตุ่มรงวิซีคณีพองใดพลอบแต่เลือกันใหญ่นะบางปอนใต้ดังแมนในกระทาแต่มาหอบยังช่างจะพอนพิบล้อหนึ่งมิลลิโพโจมองมักก็ยังหันก้อนเวียจังกะลาละอมาบางปอนตามแต่อาจเฟิร์มาดูให้มักทมใจยังโชดด้วยมวยเจ็บใบจัดเวียตุ่มรงเจียกระเรมะ
បន្លែយ៉ាដាក់ច្រើននេះដាក់តែការ៉ុតទៅបានហើយបន្លែច្រើនពេកឆាទៅក៏វាលុបក្លិនម្រេចខ្ចីយើងអស់ដែរកាត់វាក្រាស់ៗមកល្មមប៉ុណ្ណឹងមកឲ្យស៊ីជាមួយនឹងផ្សិតស្លៀតពោតយើងចាត់វាបិឆិតចឹងទៅហើយផ្សិតបើហឺនេះប្រើតាមបច្ចេកហៀងទៅបានហើយបើសិនជាបងប្អូនធ្វើ2ចាន3ចានយើងដាក់ម្ដងមួយហ្នឹងព្រោះអីមួយហ្នឹងធំណាដាក់តាមបច្ចេកហៀងហ្នឹងញ៉ាំចង់អស់ផងបានឡើងមួយចានប៉ុណ្ណាណីយោមកហ្នឹងឆាទៅវាសមជាមួយនឹងម្ហូបសែនខ្លាំងមែនតើឆាទៅសមណាខ្ទឹមសហើយនឹងម្រេចយើងដំវារួចក៏ច្រាមចូលគ្នាជាធម្មតាតែធ្លាប់ធ្វើម្ហូបលក់ហើយមកមុខណាក៏យើងអាចចេញបានលឿនៗដែរដោយសារតែគ្រឿងក្រៅយើងមានទុកស្រាប់បែបហ្នឹងមានគ្រឿងម៉ូតូនេះហើយមិនហត់ភ្លក់គ្រឿងអីច្រើនតែដាក់មកដល់ត្រូវរសជាតិមកហ្មងយើងដាក់ដាំទឹកស្រស់មកឲ្យភ្លក់សិនបងប្អូនឲ្យមកនៅវាចេញជាតិឆ្អាបអស់ណាជាមួយនឹងបកាដាក់ចូលទឹកក្តៅច្បល់លើកត្រាំចូលទឹកត្រជាក់វិញដាំទឹកថ្មីម្ដងទៀតធ្វើការស្រស់ការ៉ុតជាមួយនឹងផ្សិតហើយនឹងពោតកំប៉ុងដែលយើងបានហាន់មុនហ្នឹងធ្វើចឹងទៅនៅពេលដែលយើងលីងជាមួយម្រេចខ្ចីឈ្ងុយក្លិនម្រេចល្អហ្មងយើងលីងម្រេចហើយនឹងខ្ទឹមឲ្យឈ្ងុយសិនមកយើងយកទឹកប្រឡាក់សាច់និងទឹកជ្រលក់សូសគីស៊ុបមកឆាចូលគ្នាទឹកប្រឡាក់សាច់1ស្លាបព្រាបាយយករសជាតិឆ្ងាញ់ទឹកជ្រលក់សូសគីស៊ុប1ស្លាបព្រាបាយដែរយកពណ៌និងយកខាប់ហើយក៏យកក្លិនឈ្ងុយល្ងផងលីងវាឲ្យចូលជាតិល្អហើយសិនយើងដាក់ផ្សិតបើហឺជាមួយនឹងការ៉ុតហើយនឹងស្នៀតពោតអីហ្នឹងចូលមកអស់មកឆាវាឲ្យចូលជាតិល្អសិនណាបងប្អូនសិនយើងដាក់ម្រេចចូលស្ងួតទឹកខ្លាំងយើងថែមទឹកជីអ្វីទៀតមកបន្តិចទៅលីងមកឲ្យម្រេចយើងឡើងឈ្ងុយល្អបន្តិចសិនយើងដាក់ម្រេចកិនចូល1ស្លាបព្រាបាយងាយស្រួលហ្មងក្លិននឹងឈ្ងុយនៅពេលរៀបលើយើងដាក់គ្រឿងសមុទ្រចូលមកឆាតែ2 3ត្រឡប់ឲ្យគ្រឿងសមុទ្ររបស់យើងឆ្អិនល្អបន្តិចតែប៉ុណ្្នឹងឯងរួចរាល់ហើយបងប្អូនម្ហូបរបស់យើងមានពណ៌ស្អាតក្លិនឈ្ងុយម្រេចល្អមែនតើបន្ថែមខៀនឆាយនិងស្លឹកខ្ទឹមពីលើនឹងទៀតមកជាការស្រេចសម្រាប់រសជាតិឆានេះវិញស្រាលខ្លាំងតែម្ដងបងប្អូនបើសិនជាចង់បានរសជាតិដិតណាយើងដាក់មួយមុខ2ស្លាបព្រាបាយទៅទឹកប្រឡាក់សាច់2ស្លាបព្រាបាយនិងទឹកជ្រលក់សូសគីស៊ុប2ស្លាបព្រាបាយសម្រាប់រដូវកាលសែននេះគឺយើងមានប្រូម៉ូសិនឈុត10មុខនេះតម្លៃត្រឹមតែ$40បងប្អូនមានទឹកសូសគីស៊ុបគ្រឿងឆ្នាំងដីទឹកប្រឡាក់សាច់ទឹកប្រហុកទឹកកាពិនិយាយទៅមានគ្រឿងទាំងអស់ហ្នឹងឲ្យបងប្អូនចង់ធ្វើម្ហូបអីក៏បានរសជាតិម្ហូបនិងពន្លឿនពេលវេលាក្នុងការចម្អិនឲ្យកាន់តែរហ័សចង់ឆាចង់អាំងចង់កូរឡើងភ្នំជប់លៀងឲ្យបានទាំងអស់បងប្អូនចង់សាកមក2មុខសិនក៏បានដែរចាំឆាចូលពេកមកអរគុណច្រើនបងប្អូនបាយល្ងាចហ្នឹងមិត្តភក្តិមកលេងគ្មានអីទទួលច្រើនទេមានតែផ្លែឈើ36មុខព្រិលនេះឯងផ្អែមតិចញ៉ាំជាមួយបុកទំពាំងអែមហ្មងហ្នឹងណាមុខនេះបងប្អូននៅផ្ទះក៏អាចធ្វើបានដែរវាអត់មានត្រូវការប្រើប្រាស់គ្រឿងអីច្រើនទេបងប្អូនសិតតែផ្លែឈើស្រស់បុកទំពាំងយើងវិញដាក់តែត្រីឆ្អើរមកអែមស្រាមយុទ្ធនាមិនអស់ខ្ញុំក៏ធ្លាប់រៀនជំនាញខាង cocktail បានខ្លះដែរអញ្ចឹងមករឿងក្លុកផ្លែឈើព្រិលប៉ុណ្ណឹងស៊ីផុយហ្មងហ្នឹងគ្រាន់តែតាំងពីដើមមកដល់ឥឡូវមិនដែលថតបង្ហាញពីរបៀបធ្វើជូនដល់បងប្អូនទេគាត់ធ្វើឲ្យនឹងតែមានបងប្អូនខ្លះគាត់អត់ពេញចិត្តប៉ុន្តែរបស់អស់នេះយើងញ៉ាំក៏ញ៉ាំមិនខុសអីដែរបងប្អូនគាត់ថាយើងញ៉ាំឲ្យមានកម្រិតផ្លែឈើព្រិលនេះពេលដែលយើងជួបជុំបងប្អូនជួបជុំមិត្តសាសនាជាពិសេសក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះស្រួលលេបណាស់បងប្អូនជូរអែមជាយើងហាន់បែងចែកវាជាពីរទៅផ្លែឈើចំណិតជាមួយនឹងគ្រាប់ផាសសិននេះទុកសម្រាប់លាយនៅពេលដែលយើងកិនវារួចបងប្អូនអាចរើសផ្លែឈើគ្រប់មុខដែលយើងចូលឆ្នាំងធំហ្នឹងយើងដាក់ស្ករស2ស្លាបព្រាបាយដោយសារតែផ្លែឈើដែលយើងលាយជាមួយនេះសិតតែផ្លែឈើផ្អែមហើយទឹកផាសសិន40មីលីលីត្រជូរ1ដបឬមួយក៏វ៉ូដកាកន្លះលីត្រហើយថែមក្រូចឆ្មា2ផ្លែធំមួយទៀតមកបានហើយកូរវាឲ្យរលាយស្កររួចបងប្អូនរើសយកតែសាច់ផ្លែឈើយកមកកិនមុនសិនណាតែយើងកិនវាចូលជាមួយនឹងស្រាហ្មងវាអត់ម៉ត់ទេរសជាតិនេះជូរអែមមិនល្មមវាអត់ជូរពេកហើយក៏អត់ផ្អែមពេកដែរសាបរៀងល្មមដែរស្រួលលេបឃើញពណ៌ឃើញអីតំណងក្លិនឈ្ងុយហ្មងនៅពេលដែលកិនផ្លែឈើម៉ត់ហើយចាំយើងដាក់ទឹកកកចូល3ស្គូបមកទិញផ្លែឈើសរុបចូល72គីឡូប៉ុន្តែអាចធ្វើបានរហូតដល់3-4ឆ្នាំបងប្អូនចាក់ចូលឆ្នាំងដីអញ្ចឹងវារក្សាត្រជាក់បានយូរមួយទៀតបើសិនជាផ្លែឈើរបស់យើងផ្អែមច្រើនមុខបងប្អូនថែមក្រូចឆ្មាប៉ុន្តែបើសិនជាផ្លែឈើដែលយើងដាក់សាប៊ូជូរមិនថែមក្រូចឆ្មាទៀតក៏បានដែរយើងអាចលៃលោកភ្លក់មើលតាមនឹងបានណាបងប្អូនចង់បានពណ៌ក្រហមខៀវអីយើងលៃលោកផ្លែឈើពណ៌តាមនឹងណាឡងតំណងខ្លាំងហ្មងណាមនុស្សយើងមួយទៀតគឺបុកទំពាំងត្រីឆ្អើរយើងដាក់ក្រូចឆ្មាដាក់ត្រប់ពេញប៉ោះឲ្យបុកវារៀងបែកចូលគ្នាបន្តិចមកសម្រាប់ដាក់ទឹកប្រហុកជាមួយនឹងទឹកកាពិខុននេះរសជាតិមួយនេះគឺប្រចាំតូបតែម្ដងអូយមិនថតថែមថយគ្រឿងច្រើនទេដាក់តែ2មុខហ្នឹងឲ្យបងប្អូនបុកច្បល់ថែមតែក្រូចឆ្មាបើយើងបុកល្ហុងថែមល្ហុងបើយើងបុកទំពាំងថែមទំពាំងមួយត្រីឆ្អើរចេះមកស្រួលដូចបកចេកហ្មងណាតោះឥឡូវមានប្រូម៉ូសិនណាបងប្អូនទិញទៅចំណេញណាសម្រាប់ចូលឆ្នាំថ្មីខាងមុខនេះយើងអាចទិញទុកបានចិត្តអស់ប្រូម៉ូសិនហ្នឹងឲ្យបងប្អូនមួយឈុត10មុខនេះតម្លៃត្រឹមតែ$30ទេព្រោះគ្រឿងក្រៅយើងជាធម្មតាវាមានដល់10មុខហ្នឹងឯណាតិចទៀតយើងនឹងបិទប្រូម៉ូសិនហ្នឹងហើយព្រោះចិត្តចូលឆ្នាំនៅហាងនេះក៏រវល់យើងអត់សូវមានប្រហែលជាយើងដកមុខខ្លះដែលពិបាកធ្វើបងប្អូនអាចកំងឲ្យហើយបានហើយគ្រឿងរបស់យើងនេះបងប្អូនចង់បានឆាចូលផេកឬមួយក៏បងប្អូនចង់សាក់ម្ដង2ដងអីអាចកំងធ្វើអីក៏បានដែរស៊ីផុយនៅពេលរៀបញ៉ាំយើងចង់បង្កើនរសជាតិរឹតតែឆ្ងាញ់បងប្អូនអាចបន្ថែមជាមួយនឹងក្រូចឆ្មាអំបិល
liệp một ca chân máu chấm dừng chạ sra cho một lần kẹt nhằm bạc kho mê nhằm chập tích tích em nhằm mặt đứng cái luôn tê mỗi đêm nhằm xạ mơ sần thà rồi chịu tôi vô ba này bồi dưỡng đã kêu cái bên năng viêm man là mồm chi ngành đạm bên ta đứng stir thay một bên tiền vì là mồm mà vô ai friend ba này friend nhằm đấy khan khơi một khania cho chiêng đọc cho nam ơi cái tơ xiêm mà điệp mà bánh cái chiêng cho lên special cái nia trầm trơn nè vui trong cái nia mà đó đạm một piêng nâng tới hiện em đây vậy cái nia mà đã chập một bên chân tới chú em trẻ nha mà lần hai mai ba nó đã mong ổn thấy anh muốn trôi là bốn trôi bên tôi té tập bên trôi vui tới bên thông tự đặc biệt phơ tắc chỉ lộ xiếng sau khi sụp chanhสำหรับ bông ôn đã cho chặt nhám xiếng có anh nhám ban đài của tắc chỉ lộ này giờ bắt đầu từ lỡ xiếng mà rồi phía rồi bông nhám chỉ lộ sụp có trơ chỉ lộ cô lằng phun rồi có giờ tắc chỉ lộ bật hết có em đây rồi chết ọt hớ con mấy cái anh nhám bàn kêu kêu bao biết cái giờ tắc cá chỉ lộ tấm chỉ bị xài như đặt tấm chỉ nuôn bay kéo mà tay hơi tam ca cho chặt bông ôn trong hơi vài mát đã bắt nâng tới cái tấm so mà cả đám giờ cái thưa ca linh là ngố chỉ nuôn bay cam chạy tắc chia cho mình tới cái bông ôn nằm bay ở là ngố bao nhiêu cho anh lõ hay bông tu mình không chui khăng chỉ vẫn xuôi để dẫn vô máu tôi liên tục ở xa vô tầm hẹn tên mà bông ôn sầm này chi đi vẫn nhợt vô rư tê nhưng vô tập này là cái nét han vi ở là ớt rồi bôiกับbông ôn anh vô tới cái chạmกับbạn này đâm bay về trôi cho một tật chỉ lụ ban lão. សម្រាប់ រសជាតិ វិញ យើង យក ដុត ទេ យើង យក ស្រា អញ្ចឹង ដាក់ ស្ករ ត្នោត តាម ម្ដុំ ប៉ុណ្នេះ ទៅ បាន ហើយ ម្ទេស ខ្ទឹម ហើយ នឹង ខ្ទឹម ជ្រក់ យើង កិន វា ឲ្យ ម៉ត់ បែប ហ្នឹង រួច ហើយ ដាក់ ទឹក 1 កូន ចាន ចង្កឹះ យើង កូរ ម្ទេស ខ្ទឹម មក ពុះ សិន ទៅ សម្រាប់ យើង ដាក់ គ្រឿង ម្សៅ ស៊ុប មាន់ បន្តិច ឲ្យ វា មាន ជាតិ ជើ ក្នុង ហ្នឹង ណា បន្ត មក យើង ក៏ ដាក់ ទឹកម្ទេស ចំនួន 3 លីត្រ ទឹក ប៉េងប៉ោះ ចំនួន 1 គីឡូ កន្លះ និយាយ រួម ទៅ យើង ប្រើ ទឹកម្ទេស 2 ភាគ ទឹក ប៉េងប៉ោះ 1 ភាគ បងប្អូនធ្វើតិចធ្វើច្រើនអីអាចគុណបូកដកគ្រឿងតាមនឹងបាននៅក្នុងពេលហ្នឹងក៏យើងដាក់សៀងចូលមកខាំដែរមកសៀងហ្នឹងយើងកិនឲ្យម៉ត់ហ្មងបងប្អូនភ្លេចថតកន្លែងនេះមេឃពងក្តៅបានភ្លៀងអមេមកទៅជាល្អវិញទឹកជ្រលក់របស់យើងនេះមិនចាំទុកឲ្យពុះយូរបងប្អូនត្រឹមតែមកពុះយើងបិទភ្លើងរួចហើយថែមប្រេងល្ងមួយវែកសឡជាមួយគ្នានឹងផងដែរក៏យើងដាក់ជីបន្ស៊ុយចូលតាណាគ្នាមកទឹកជ្រលក់ហ្នឹងឃើញពណ៌ក្រហមហ្នឹងប៉ុន្តែវាអត់ហឹលទេកូនក្មេងក៏អាចញ៉ាំបានដែរហើយយើងអាចយកជ្រលក់ប្រហិតគោលឡំភ្នំឬមួយក៏យកទៅជ្រលក់ស៊ុបត្រូវលេខ1មានក្លិនឈ្ងុយរសជាតិឆ្ងាញ់ប្លែកមែនតើបើរវល់ច្រើនអត់មានពេលធ្វើបងប្អូនអាចធ្វើការកំងមានតែគ្រឿង10មុខហ្នឹងហើយបងប្អូនចង់ធ្វើម្ហូបអីក៏បានដែរលឿន3មុខនេះឆុតបាយស្រូបយកទៅប្រឡាក់ញ៉ាំបានភ្លាមហ្មងមានទឹកជ្រលក់ម្ទេសឆាហើយនិងទឹកប្រឡាក់សាច់ចំណែកគ្រឿងឆ្នាំងដែងទឹកប្រឡាក់សាច់នេះវិញយើងដាក់គោកនួយត្រូវលេខ1ហើយឬមួយក៏សាច់គោចកាអីមកអែមហ្មងបងប្អូនទឹកប្រហុកទឹកកាពិសម្រាប់ភ្លាញោមទឹកជ្រលក់ទាំង3មុខនេះចង់ស៊ុបសាច់អាំងគោឡើងភ្នំមានគ្រឿង10មុខហ្នឹងហើយទូរទស្សន៍យើងជប់លៀងរវល់យ៉ាងណាក៏ដោយគឺស៊ីផុយហ្មងចង់បានជាឆុតឬមួយក៏1មុខ2មុខសាកមើលសិនបងប្អូនឆាចូលពេកណាដឹកឲ្យដល់ផ្ទះហ្មងវីដេអូម្ចាស់ហាងឡើងចេះមែនតិចមុខឯណាឡើងគីឡូដល់សាមើទីយកមកហូបឡើងគីឡូទៅទីយ៉ាង ឥឡូវចាំមើលមាត់អ្នកហូបវិញឆ្ងាញ់